ngày ní nó mò ra pi đặc biệt và cả bị âm chân từ bố dân châu mò browser máu một bông browser nè châu browser nằm hai châu một can Facebook rồi châu một nông ad manager p đã châu một đo nông ad manager hai bông bồn khơi nơi khẳng lớn nè khẳng một đến vô chạy là năng máu hai vô biệt tha create a business portfolio dân đại mua sống qua chỉ mùi năng bị ông nhớ nông đại mua nông chóc nông đại mua nông đá mùi năng chi ma đấy cứ tiện tôn chỉ mùi năng bị ông năng p đại dương bạc card ad account bạc card ấy thời cả verify chi ma tất cả chân chấn p đại miên ở cái ra chi ma thì mình thấy p đại miênបញ្ហាអីគឺវាផ្ញើទៅកាន់ Gmail ហ្នឹងហើយអញ្ចឹងខ្ញុំដាក់ Gmail ខ្ញុំមកខ្ញុំចុច create ដោយសារឈ្មោះហ្នឹងខ្ញុំមានហើយខ្ញុំដូរឈ្មោះសិនចឹងយើងកំពុងបង្កើតហើយរងចាំបន្តិចចានេះវាឲ្យយើង add page ចូលចឹងខ្ញុំសុំ skip add people ខ្ញុំ skipហើយយើងអូខេ confirm បានហើយខ្ញុំបង្កើត BM ខ្ញុំបានមួយទៀតហ្នឹងអញ្ចឹងពេលដែលបង្កើតរួចត្រូវចូលមក verify Gmail របស់យើងអញ្ចឹងចូលមកកន្លែង setting នេះមកយើងបាន BM មួយហើយយើងត្រូវការទៅ verify Gmail ដើម្បីយើងបង្កើត ad account បានបើសិនជាយើងអត់verify ទេវាបង្កើតអត់បានទេអញ្ចឹងយើងចូលមកកាន់ខាងលើនេះយើងពាក្យថា business info ហ្នឹងចូលមកអូសមកក្រោមឃើញពាក្យថា Gmail នេះវាឲ្យយើង confirm Gmail address អញ្ចឹងពេលដែលយើង confirm យើងត្រូវបើកprofile ជ្រោមហ្នឹងយើងត្រូវនៅជាមួយគ្នាតែមួយជាមួយនឹង BM របស់យើងនេះអញ្ចឹងពេលបើបងប្អូនគ្រាន់តែចុចកន្លែង add new tab នេះមកឬក៏ចុច control T ក៏បានដែរចុចហ្នឹងមកហើយចូលទៅកាន់ Gmail យើងមកដើម្បី verify ខ្ញុំសូម refresh មួយឃើញទេនេះចូលយូរមែនខ្ញុំចុចទៅ resend Gmail ចូលនេះយើងយកពាក្យថា confirm now មកវាអូខេហើយអញ្ចឹងយើងមក check កន្លែង Gmail យើងវិញថាវាអូខេនៅអូខេអញ្ចឹងយើងអាចបង្កើត ad account បានអរគុណ